Ok, lối xuống đây nhận tọt ní. Ok, lờiថ្ងៃនេះខ្ញុំនឹងមានអូខេវីដេអូថ្មីមកចង់ចែករំលែកដល់អ្នកទាំងអស់គ្នាទៀតហើយអូខេអញ្ចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំនឹងលើកយក website ថ្មីដែលយើងអាចរកលុយរូបជាមួយវាបាន free អូខេហើយ website នេះអូខេគឺជា website ថ្មីតែម្ដងណាអូខេអញ្ចឹងយើងអាច scroll ចុះមកក្រោមមកអ្នកទាំងអស់គ្នានឹងឃើញនៅចំនួនដែលគេធ្វើការ invest ជាមួយនឹង website នេះណាគឺចំនួនប៉ុណ្ណេះរូបហើយអ្នកលេងជាមួយនឹង website ហ្នឹងគឺមានចំនួន42.91ណាជាមួយនឹង user ដែលគេលេងជាមួយនឹង website ហ្នឹងអូខេហើយកន្លែងនេះគឺជាការ withdraw ឬក៏ការ paid out របស់វាដែលវាបានធ្វើការ paid out ចេញនេះអូខេគឺ4547រូបណាអូខេហើយអ្នកទាំងអស់គ្នាក៏អាចចូលមកមើលនៅកន្លែង rule របស់គេហើយក៏កន្លែង contact កន្លែងអីរបស់គេជាច្រើនទៀតណាអូខេហើយសម្រាប់ website នេះដែរគឺវាមានភាពងាយស្រួលទេគឺអ្នកទាំងអស់គ្នាគ្រាន់តែ copy នៅ wallet របស់ page អូខេហើយយកមកផានក្នុង block កន្លែងនេះហើយចុចពាក្យថា project នេះមកអូខេ project អូខេអញ្ចឹងខ្ញុំសូម login កន្លែងនេះបន្តិចណាអូខេហ្នឹងហើយអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាធ្វើការ login ជាមួយវា login ចូលមកក្នុង website ហ្នឹងហើយអូខេអញ្ចឹងចូលមកក្នុង website ហ្នឹង website វាមានទម្រង់បែបនេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលជាមួយទម្រង់របស់វាទៅអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចបកប្រែទៅវាទៅជាភាសាអង់គ្លេសមកដើម្បីងាយស្រួលមើលអូខេអញ្ចឹងវារត់ទៅជាភាសាអង់គ្លេសហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចមើលកន្លែងនេះបានដែរណាគឺសកម្មភាពរបស់វាហ្នឹងបានន័យថាវាធ្វើការ earning អូខេ2000រូបនឹងបូកជាមួយវាបូកបន្ថែមហ្នឹង50%ជាមួយនឹងការ earning ណាអូខេហ្នឹងហើយនេះគឺជារហូតដល់ថ្ងៃទី26ខែ26ខែ6ណាអូខេអញ្ចឹងអានេះគឺជាការ earning របស់ខ្ញុំណាដែលខ្ញុំបានធ្វើការ earning ជាមួយ free អូខេហើយនេះគឺជាលុយរូបនៅក្នុង balance របស់ខ្ញុំដែលខ្ញុំបានធ្វើការ earning ជាមួយ free ហើយបើសិនជាអ្នកទាំងអស់គ្នាចង់ reprint ជាមួយវាអូខេអញ្ចឹងអ្នកទាំងអស់គ្នាបំពេញនៅ amount របស់អ្នកទាំងអស់គ្នាបើអ្នកទឹកលុយនៅក្នុង page របស់អ្នកទាំងអស់គ្នាហ្នឹងអូខេបំពេញនៅកន្លែងនេះមកប៉ុន្តែ maximum របស់វា minimum របស់វាហ្នឹងគឺចំនួន10រូបទើបយើងអាចធ្វើការ reprint ជាមួយវាឬក៏ deposit ជាមួយវាបានអូខេអញ្ចឹងអ្នកទាំងគ្នាអាចវាយនៅកន្លែងនេះមកឧទាហរណ៍តើអ្នកទាំងគ្នាចង់ដាក់ចំនួន10រូបអូខេអញ្ចឹងយើងដាក់10រូបមកវានឹង correlate ទៅយើងហើយនៅនេះទៅវាបូកឲ្យយើងណាអូខេអញ្ចឹងអ្នកទាំងគ្នាអាចទទួលបានមួយថ្ងៃអ្នកទាំងអស់គ្នាអាចទទួលបាន0.78ហើយក្នុងមួយសប្តាហ៍ទទួលបាន5.49រូបហើយនឹងក្នុងមួយខែអញ្ចឹងអ្នកទាំងគ្នាអាចទទួលបាន24.29រូបណាដែលយើងធ្វើការ reprint 10រូបជាមួយវាអូខេអញ្ចឹងបើសិនធ្វើការ reprint ឬក៏ធ្វើការ deposit ជាមួយវា50រូបអូខេអញ្ចឹងក្នុងមួយថ្ងៃអ្នកទទួលបាន3.92រូបហើយក្នុងមួយសប្តាហ៍អ្នកទាំងអស់គ្នាអាចទទួលបាន27.43រូបហើយក្នុងមួយខែវិញគឺអ្នកទាំងគ្នាទទួលបាន121.47រូបណាអូខេអញ្ចឹងស្រេចតែអ្នកទាំងអស់គ្នាអាចធ្វើការ reprint ឬក៏លេងជាមួយវាទៅអូខេសាកមើលទៅអូខេហើយនេះគឺជាចំនួនដែលខ្ញុំបានធ្វើការ reprint ជាមួយវា50រូបណានៅម៉ោងប៉ុណ្ណេះអូខេហ្នឹងហើយអូខេហើយខ្ញុំអត់ទាន់ paid out ជាមួយវាទេណាគឺខ្ញុំទៅដាក់ល្ងាចមិញជាមួយវាអូខេកន្លែងនេះក៏អត់ទាន់មានដែរនេះគឺជា link referral ដែលខ្ញុំបានធ្វើការដាក់ link នេះនៅក្រោម description ឲ្យអ្នកទាំងអស់គ្នាចូលមកកាន់ website នេះណាដែលមានភាពងាយស្រួលចូលមកកាន់ website តែម្ដងអូខេហើយកន្លែង rule នេះអ្នកទាំងអ្នកក៏ចុចមើលបានដែរវាបង្ហាញជាមួយនឹង rule ជាមួយនឹង website ហ្នឹងណាអូខេហ្នឹងហើយអញ្ចឹងយើងចាំវាបន្តិចមកអូខេនេះអញ្ចឹងក៏វាប្រាប់បញ្ជាក់យើងដែរជាមួយនឹង rule ជាមួយនឹង website ហ្នឹងអញ្ចឹងអ្នកទាំងនេះអាចធ្វើការបកប្រែវាទៅជាភាសាអង់គ្លេសមកឬក៏ភាសាខ្មែរដែលអ្នកទាំងនេះអាចអានបាន
អូខេអញ្ចឹងវាក៏បញ្ជាក់យ៉ាងដែរជាមួយនឹងការ withdraw ការ deposit ណាអូខេវា work auto មិនវាប្រាប់យើងច្រើនមែនតើអញ្ចឹងអ្នកទាំងនេះអាចចូលមកមើលបានណាអូខេហ្នឹងហើយវាមានច្រើនណាមាន payment របស់វាណាគឺនេះ payment ច្រើនអីចឹងមកអូខេអញ្ចឹងអ្នកទាំងនេះអាចចូលមកអានកន្លែងហ្នឹងបានណាអូខេដល់សារវាច្រើនពេកខ្ញុំអត់អាចមើលអស់ទេហើយណាមួយវីដេអូនេះខ្ញុំគ្រាន់តែបង្ហាញទៅអ្នកទាំងអស់គ្នានឹង review ជាមួយនឹង website ហ្នឹងតែប៉ុណ្ណោះអូខេហ្នឹងអញ្ចឹងសម្រាប់អ្នកដែលអូខេចង់ធ្វើការcollect នៅលុយ Ruble កន្លែងនេះអូខេអញ្ចឹងអ្នកទាំងនេះប្រកាសជាចង់ collect វាហើយអូខេអញ្ចឹង collect អ្នកទាំងនេះចុចកន្លែងខាងក្រោមហ្នឹងមកណាបន្ទាប់ពីអ្នកទាំងនេះចុចកន្លែងខាងក្រោមនេះអូខេវានឹងធ្វើការ collect ឲ្យយើងហើយអូខេនេះចាំតិចមកវាប្រែទៅជាភាសាអង់គ្លេសឡើយនេះអញ្ចឹងវាដាក់ថា to collect ណាអញ្ចឹងអ្នកទាំងនេះអាចធ្វើការ collect នេះមកអូខេបន្ទាប់ពីអ្នកទាំងអស់នេះ collect លុយហ្នឹងវានឹងរត់ចូលមកខាងនេះឃើញអត់អូខេអញ្ចឹងខ្ញុំឡើងទៅជា 0.50 Ruble ហើយអូខេអញ្ចឹងក្នុងការ withdraw វិញគឺអ្នកទាំងនេះអាចចុចពាក្យថា withdraw មកអូខេបន្ទាប់ពីអ្នកទាំងអស់គ្នាចុចពាក្យថា withdraw វានឹងបង្ហាញអ្នកទាំងអស់គ្នាជាមួយនឹងការ withdraw ហើយណាអូខេអញ្ចឹងវាដាក់ថាminimum ក្នុងការ withdraw ចេញហ្នឹងគឺមាន1រូបណាអូខេអញ្ចឹងបើសិនជាអ្នកទាំងគ្នាអត់មាន1រូបទេគឺអាចធ្វើការ withdraw ចេញបានទេតើយើងសំកន្លែងហ្នឹងឲ្យបាន1រូបណាអូខេហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងវាទាមទារយើងមាន1រូបទើបយើងអាចធ្វើការ withdraw ចេញណាអូខេអញ្ចឹងយើងអាចចុចពាក្យថា withdraw ពេលដែលអ្នកទាំងអស់គ្នាគ្រប់1រូបអូខេអញ្ចឹង website នេះគឺវាងាយអូខេអញ្ចឹងអ្នកទាំងនេះអាចលេង free ជាមួយវាបានអូខេនឹងអញ្ចឹងសម្រាប់ website នេះក៏ខ្ញុំក៏សូមបញ្ចប់ទៅប៉ុណ្ណេះដែរអញ្ចឹងម្នាក់ទាំងអស់នេះមានចងល់អីអូខេអាច comment នៅក្រោមវីដេអូមកអូខេអ្វីដែលខ្ញុំដឹងខ្ញុំនឹងឆ្លើយទៅអ្នកទាំងអស់គ្នាណាអូខេនឹងអញ្ចឹងសម្រាប់វីដេអូមួយនេះដែរក៏ខ្ញុំសូមបញ្ចប់ទៅប៉ុណ្ណេះដែរអូខេអញ្ចឹងអ្នកទាំងនេះអាចចូលទៅកាន់ក្រុម Telegram របស់ខ្ញុំទៅដើម្បីទទួលបាននៅវីដេអូថ្មីៗដែលតាក់ទងជាមួយនឹងការលុយរូបជាមួយនឹង website ជាច្រើនទៀតនៅក្នុង Telegram group ណាដែលខ្ញុំផុសជារៀងរាល់ថ្ងៃជាមួយនឹង website scam ឬ common scam ខ្ញុំផុសក្នុងទាំងអស់ណាអូខេហ្នឹងហើយអញ្ចឹងអូខេអញ្ចឹងសម្រាប់វីដេអូនេះក៏សូមបញ្ចប់ទៅប៉ុណ្ណេះដែរនឹងឲ្យយើងជួបគ្នានៅវីដេអូក្រោយទៀតណាអូខេបាយបាយ